នារីញ៉ាំអ្វីទើបអាចធ្វើឲ្យខួរក្បាលឆ្លាតខ្លាំងប្រសិនជាអ្នកចង់ឲ្យខួរក្បាលអ្នកខ្លាំងពូកែអ្នកអាចជ្រើសរើសអាហារខាងក្រោមដើម្បីមកពិសាទីមួយអ្នកអាចពិសាចេកបានព្រោះនៅក្នុងផ្លែឈើមួយនោះសម្បូរទៅដោយសារធាតុជាច្រើនដែលអាចធ្វើឲ្យខួរក្បាលអ្នកឆ្លាតវៃខ្លាំងណាស់ដូចនេះអ្នកអាចបរិភោគចេកនេះបានដើម្បីធ្វើឲ្យអ្នកកើតមានគំនិតច្នៃប្រឌិតច្រើនទីពីរនៅក្នុងត្រីមានសារធាតុដែលអាចជួយការពារមិនឲ្យកោសិកាខួរក្បាលអ្នកឆាប់ចាស់ថែមទាំងអាចជួយអ្នកឲ្យចងចាំបានល្អទៀតផងជាពិសេសវានឹងធ្វើឲ្យខួរក្បាលអ្នកលូតលាស់បានយ៉ាងល្អព្រមទាំងជួយការពារភ្នែកអ្នកឲ្យភ្លឺផងដែរដូចនេះអ្នកអាចបរិភោគត្រីឲ្យបានច្រើនជាងសាច់ដទៃទៀតទើបខួរក្បាលអ្នកខ្លាំងពូកែទី3គឺល្ងខ្មៅក៏អាចជួយប៉ះខួរក្បាលអ្នកផងដែរដែលអ្នកអាចញ៉ាំជារៀងរាល់ថ្ងៃបានហើយពិសាចំនួន2ដងក្នុងមួយថ្ងៃនៅពេលដែលអ្នកពិសាបានចាប់ពី42ថ្ងៃឡើងទៅអ្នកនឹងសង្កេតឃើញខួរក្បាលអ្នកនឹងរស់រវើកខ្លាំងជាមិនខានទី4ចំពោះសាសានុសិស្សទាំងឡាយអាចជ្រើសរើសក្រូចខ្វិចដើម្បីពិសាបានព្រោះនៅក្នុងនោះមានផ្ទុកសារធាតុដែលអាចជួយអ្នកចងចាំមេរៀនបានល្អដូច្នេះអ្នកនឹងអាចរៀនពូកែហើយប្រឡងបានពិន្ទុល្អទៀតផង